ប្រសិនបើយើងធ្វើដំណើរពីរវងមូលក្រឡាញ់តាមប្រជាលេខ 68 ចំពោះទៅខេត្តបាត់ដំបងនោះយើងនឹងបានឃើញនៅលំនៅឋានរបស់ប្រជាពលរដ្ឋជាហូហែសង់ប្របនឹងមាត់ស្ទឹងក្រឡាញ់ពួកគាត់ភ័យច្រានប្រកបរបរជាអ្នកធ្វើស្រែស្ថិតក្នុងស្ថានភាពដែលទឹកស្ទឹងក្រឡាញ់ឡើងខ្ពស់ដោយទឹកជំនន់នេះប្រជាពលរដ្ឋបានប្រើប្រាស់ស្ទឹងនេះជាផ្លូវគមនាគមន៍សម្រាប់ធ្វើដំណើរចុះឡើងទៅកាន់តំបន់នានាជាពិសេស គេអាចទៅកាន់បឹងដើម្បីកាប់អុសរកត្រីឬច្រូតស្បូវស្បូវដែលកញ្ញាទាំងពីរដឹកតាមទូកមកផ្ទះក្នុងខណៈនេះគឺកញ្ញាបានទៅច្រូតនៅឯបឹងដ៏ធំធេងហើយយកមកក្រងលក់ដើម្បីបង្កើនជីវភាពរស់នៅ ស្ទឹងក្រឡាញ់នេះក៏បានផ្ដល់នូវត្រីជាច្រើនផងដែរដល់ប្រជាកសិករក្នុងការនេសាទក្រន់ជាម្ហូបប្រចាំថ្ងៃស្ទឹងក្រឡាញ់ដែលទឹកឡើងយ៉ាងពេញពោហូរហៀរនេះបានពំនាំយកត្រីមកយ៉ាងច្រើនពីបឹងបួរមកចែកចាយតាមបណ្ដាប្រឡាយវាលស្រែនានាឲ្យមានត្រីខណៈនេះប្រជាពលរដ្ឋសប្បាយចិត្តណាស់ក្នុងការស្ទូចយកទៅធ្វើម្ហូប ត្រីដែលទទួលបានពីការស្ទូចនេះសម្បូរទៅដោយត្រីក្រាញ់និងត្រីកញ្ចុះឯនុយសម្រាប់ស្ទូចគឺពងអង្ក្រង Bong lui prot te pot na
លោកលោកស្រីប្រិយមិត្តពុកម៉ែបងប្អូនជាទីគោរពជាចុងក្រោយនេះខ្ញុំបាទសូមអនុញ្ញាតបង្ហាញជូននៅជីវិតដ៏អភ័ព្វរបស់បងប្រុសម្នាក់ដែលកើតជំងឺចម្លែកស្គមសល់តែស្បែកនិងឆ្អឹងដែលអ្នកភូមិនិយាយតតគ្នាថាគ្រោងឆ្អឹងនៅរស់បាទគ្រោងឆ្អឹងនៅរស់នេះក្រុមការងាររបស់យើងខ្ញុំបានផ្តិតរូបភាពមកបង្ហាញម្ដងរួចមកហើយកាលពីវគ្គមុនដោយយោងតាមសំណូមពររបស់សប្បុរសជនវគ្គនេះក្រុមការងាររបស់យើងខ្ញុំក៏បានធ្វើដំណើរមកដល់ផ្ទះរបស់កុមារអភ័ព្វនេះជាលើកទី2ថាលឿនតូនជំរាបចឹងសុខសប្បាយទេអូនសុខសប្បាយចឹងហើយឥឡូវមានឃ្លានអីអត់ទេឥឡូវញ៉ាំអីហើយនៅតូនញ៉ាំទេចឹងហើយរងឯងញ៉ាំអីគេខ្លះអូនរងឯងញ៉ាំកលញ៉ាំបាយអំបិលញ៉ាំបាយមួយអំបិលអញ្ចឹងបងថ្ងៃមានឈឺចាប់អីក្នុងខ្លួនហ្នឹងអូនឈឺអីគេអាហ្នឹងយើងឈឺមិនអាហ្នឹងអូនឃ្លានបងឈឺអីទេឃ្លានឈឺដូចថាវាលំមោះស្បែកឬមួយក៏វាឈឺផ្សាយណាអូនលំមោះហែអូនបាទអស់រយៈពេល7ខែកន្លងមកហើយដែលក្រុមការងាររបស់យើងបានចុះមកផ្តិតរូបភាពរបស់ប្អូនខណៈនេះយើងពុំអាចមើលដឹងថាប្អូនមានសុខភាពប្រសើរជាងមុនឬដុនដាបជាងមុននោះទេព្រោះបើមើលតាមសម្បកខាងក្រៅនោះគឺប្អូនមានសភាពស្គមដល់កម្រិតគឺស្វិតសល់តែស្បែកដុនដាបឆ្អឹងប៉ុណ្ណោះបើសួរអំពីអាការៈនៃជំងឺរបស់ប្អូនគឺគ្មានចម្លើយអ្វីក្រៅពីពាក្យថាប្អូនឃ្លាននោះទេដោយសារឪពុកម្ដាយប្អូនមានជីវភាពក្រដុនដាបពេកសប្តាហ៍នេះប្អូនហូបបាយតែជាមួយអំបិលប៉ុណ្ណោះបាទគួរឲ្យអនិច្ចាដល់កុមារម្នាក់នេះណាស្ថិតក្នុងស្ថានភាពដែលគ្រូពេទ្យមិនអាចមើលជាឪពុកម្ដាយពុំមានលទ្ធភាពបីបាច់ថែរក្សាពុំមានឱសថទិព្វមកពីឋានាអាចជួយសង្គ្រោះកុមារនេះបានឡើយកុមារនេះរស់នៅក្នុងទីងងឹតដែលបិទបាំងដោយជញ្ជាំងស្លឹកនិងទូឈើដ៏កណ្ដាលមួយស្ថិតនៅពីមុខដែលយើងស្ទើរមើលពុំឃើញឡើយក្នុងឆាកជីវិតចុងក្រោយកុមារនេះរស់នៅទាំងក្តីលំបាកវេទនាជាទីបំផុតបាទដើម្បីឆ្លើយតបទៅនឹងតម្រូវការរបស់កុមារនេះដែលទទួលចង់បានរបស់ទទួលទាននោះខណៈនេះសប្បុរសជនខ្មែរយើងនៅសហរដ្ឋអាមេរិកដែលមានម្ចាស់ហាងមាសពេញចិត្តនៅឡុងបិចបានឧបត្ថម្ភដល់កុមារអភ័ព្វនេះនៅទឹកប្រាក់ចំនួន100ដុល្លារសូមសប្បុរសជនទទួលពរជ័យអំពីឪពុកម្ដាយកុមារនេះដូចតទៅបាទបាទខ្ញុំសូមជូនពរដល់ម្ចាស់ហាងនេះពេញចិត្តនៅដែលរកស៊ីមុខរបរលក់កាន់តែដាច់សូមបងមេត្តាជួយកូនខ្ញុំផងដោយពេលវេលាមានកំណត់សម្រាប់ធម្មជាតិនិងទិដ្ឋភាពនៃទឹកដីខេត្តបាត់ដំបងក្នុងខណៈនេះក៏សូមលំអរកាយគ្រប់លីពីអារម្មណ៍អស់លោកលោកស្រី
ព្រៃមិត្តទាំងអស់ដោយក្តីអាឡោះអាល័យជាទីបំផុតយើងខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតដល់លោកលោកស្រីព្រៃមិត្តពុកម៉ែបងប្អូនទាំងអស់ដែលបានចំណាយពេលវេលាដ៏មានតម្លៃដើម្បីតាមដានទស្សនា DVD នេះតាំងពីដើមរហូតដល់ចប់យើងខ្ញុំសូមខន្តីអភ័យទោសនៅរាល់បណ្ដាកំហុសឆ្គងទាំងឡាយដែលកើតមានជាយថាហេតុហើយយើងខ្ញុំរង់ចាំទទួលនូវមតិរិះគន់កែលម្អដើម្បីស្ថាបនាដោយក្តីសោមនស្សរីករាយយើងខ្ញុំសូមជូនពរដល់លោកលោកស្រីប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់ឲ្យជួបនូវពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយសម្រាប់ពេលនេះខ្ញុំបាទសាយសាអែមអ្នកធ្វើអត្ថាធិប្បាយក៏សូមលំអរកាយគ្រប់លាទាំងក្តីអឡោះអាល័យជាទីបំផុតសូមអរគុណសប្បុរសជនជាទីគោរពគណៈនេះខ្ញុំបាទនឹងក្រុមការងារក៏បានមកជួបនឹងលោកយាយម្នាក់ដែលលោកយាយមានជំងឺឈឺជាទម្ងន់ហើយមិនអាចនិយាយបានអញ្ចឹងហើយក៏សូមអនុញ្ញាតជួបជាមួយនឹងអ្នកជិតខាងនៃលោកយាយបាទបាទលោកយាយជំរាបសួរចា៎លោកយាយគាត់កើតជំងឺដែរគាត់ដំបូងគាត់លើសឈាមគាត់ចាដល់លើសឈាមទៅគាត់ចេះដើរទៅគាត់ដួលដែរហ្នឹងទៅធ្វើឈ្មោះឲ្យគេដល់ពេទ្យនោះគេជួយចាក់ថ្នាំចាក់អីមកឲ្យលាបថ្នាំសម្រក់ឈាមទៅមកដល់ផ្ទះនឹងចាប់ឈឺគ្រប់ទៅហើយវាអត់មានលុយមានអីទៅមើលគាត់ទៀតហើយពេទ្យគេជួយបានម្ដងពេទ្យគេជួយចាក់ថ្នាំមកយកលុយនឹងដល់អ្នកស្រុកហើយគ្នាមកបានចាក់ឲ្យគាត់ម្ដងទៀតបានតែប៉ុណ្ណឹងកូនលោកមួយអត់លុយទេចាកូននឹងរត់បាន1គីឡូ1គីឡូកទេនោះកូនចៅឲ្យចាំចៅ3កូនព្រោះគាត់នឹងណាអត់មានហូរអីបានទៀតទេបានមកឡូមកឡូកហ្នឹងអូយាយនឹងគាត់ដាក់គាត់ខាងទៅបាទបាទដើម្បីជួយរំលែកការលំបាកដល់លោកយាយនៅក្នុងគណៈនេះម្ចាស់ហាងមាសពេញចិត្តនៅឡងបិចសហរដ្ឋអាមេរិកលោកបានឧបត្ថម្ភលោកយាយនៅទឹកប្រាក់ចំនួន 40,000 បាទសូមសប្បុរសជនទទួលពរជ័យអំពីលោកយាយបាទយាយជួយឲ្យពរគេផងឲ្យពូនថាខាងណាទៅខាងបាទនៅប្រទេសក្រៅបាទសុំជូនពរអ្នកដែលជួយអំណោយឲ្យលោកយាយដែលគាត់ឈឺដាប់នៅកន្ទេលនេះសុំឲ្យជួយចំងចំហើដល់អ្នកនៅខាងអាមេរិកហ្នឹងខ្ញុំអត់ចេះអីទេសុំជួយជូនអ្នកផលហ្នឹងឲ្យបានដល់គាត់ថែសារគាត់ឲ្យបានជាសេចក្តីសុខក្តីចម្រើនខ្ញុំឲ្យមានទៅត្រូវណាមានមានឲ្យគាត់ហោប្រកបមុខរបរឲ្យរើតមានឡើងមានឡើងដើរជួយអ្នកក្រីក្រទៀតបាទសប្បុរសជនជាទីគោរពគណៈនេះខ្ញុំបាទនឹងក្រុមការងារក៏បានមកជួបទៅនឹងប្អូនកំព្រា3នាក់បានបើតាមអ្នកភូមិដែលរស់នៅជិតប្អូននេះបានឲ្យដឹងថាប្អូនគឺជាក្មេងកំរាដែលមានតែម្ដាយហើយខណៈនេះម្ដាយបានទៅកាត់ដេរនៅឯភ្នំពេញនៅសល់តែ3នាក់បងប្អូនប៉ុណ្ណោះរស់នៅយ៉ាងកណ្ដោចកណ្ដែងជាទីបំផុតហើយចំពោះឪពុកគឺបានមានប្រពន្ធចុងទៅនៅឆ្ងាយបាត់ទៅហើយបាទបាទសប្បុរសជនដែលបានធ្វើអំណោយទានដល់ប្អូននៅក្នុងខណៈនេះមានម្ចាស់ហាងនួនវីដេអូលោកបានឧបត្ថម្ភនៅទឹកប្រាក់ចំនួន 40,000បាទសូមសប្បុរសជនទទួលពរជ័យអំពីបងអូនចេះអរគុណណាអូនចេះជូនពរហ៎ចេះជូនពរអត់បាទជំនុំមកឲ្យបងអូនទាំង3ក៏សូមជូនពរទៅដល់ម្ចាស់ហាងនួនវីដេអូដែលបានឧបត្ថម្ភនេះគឺសូមឲ្យម្ចាស់ហាងទទួលបាននៅសេចក្តីសុខសេចក្តីចម្រើនរកទទួលទានមានបាននិងសូមឲ្យមានអាយុយឺនយូរបាទសូមអរគុណជម្រាបសួរបងជំរាបសួរពូខ្ញុំឈ្មោះដែរបងខ្ញុំឈ្មោះលូនផានអាយុ36ឆ្នាំហើយបងកក់របរដែរបងកក់របរធ្វើស្រែចម្ការដែរឥឡូវអត់ទេពូអើយអឺខ្ញុំលក់អស់ហើយពូកូនឈឺប្តីឈឺហេផ្ទះសបែងក៏អត់ដែរកូនជ្រើនកូន7នាក់នោះចាខ្ញុំអត់សួរតែ
nhiệt mật chất khang tới đăng hay thả nhóm ọt là biếc mạch thật tế ọt nâu phong Bác đâm bây xâm rùa đa ca làm bác đạo bóng sợi nơi khăn ông khăn nạn Lục xí thi nâng nạ sợi bùi siêu hế mà cha hàng khôl bia nơi phí lá Lục bạn ổ bà thông bóng sợi nơi tức phạm chùm nôn buôn mớn Xong bóng chùn bó tạo đó sắp rọt chùn bóng Xong chùn bó ở bóng bàn sắc đầy sốc đầy chùm mơn rô xì miệt bàn Ở bàn là dụ dương chú Xong rượt xuống không? Là ọc cùng Nhưng chúng mà chèm hình Nhóm sắp ngay có viên miền ca lũng bạ Đối thật vì khoác khát chịu phiếp khoác khát chẳng tâu Mà giang mình tiết có nhóm đòi xa ca Xa ca cả lòng mô có nhóm châm khu mình gặp rìa chả hơn vị Đó tôi phụng phụng bay nhạc nè Nhưng chẳng khu mình gặp rìa nít vì chết sức Thì chơi khu mùi chơi ế khá ọt bục chẳng tâu Có rút mô nơi chơi mùi chẳng tâu khá ọt mà đai Có rút mô nơi chơi mùi khá có sạp mà đai ọt bục ọt có nơi chơi mùi chẳng mà này là ca vì nơi tôi tội những nhóm cô về cầm lăng nơi miền trên trên bàn đó là một nhóm thông à, đó là việc thông sọc luôn chẳng tới về bàn tranh từ rô ca nghe nên nó khá chẳng nữa tại đuổi thà khi rô nên cô về một sợ bàn đá chẳng ca cốt cùng nên cô tạch đuổi đuổi cho nhóm chẳng là cầm lăng nhóm rô xì về lên ca tới về đuổi chì dạp đài càng tự dạp tử Bà đảm bây chùi rầm đại ca rầm mạng đòi ông bà rốt nơi khăn ông khả nạn đi lộ trên khu lộn đăng cổng cổ xa nơi lòng bệnh rốt California lộ bàn ông bà thăm ông nơi tức bà chùm nuôn buồn mến xong ông chùn phô ta đó sắp rốt chùn Chân khi mà xong chùn phô đó là lúc để miền sân đàn chất đảm bây ông bà thăm đó nhóm đại miền ca lộn bạc hơi chụp nâng ca ràng xung ngụt nơi pin đi phong chân nhóm thay nọ cun chùn phô lúc ສົມລູກຊູບໃນໃນສົບໃດຈໍາເລີນບາຍາງສົມឲ្យລູກມີສະຫວັດທະພິບມີສຸຂະພິບເລີມໄປເລັກຈຸນຫນ່ວຍឲ្យຍິງຂ້ອຍທັງອັກຄະນີ້ຈະມັນຕໍ່ມັນຕໍ່ຈຸດຊູບບໍ່ຊູບຄຸນຍິງຊູບຈັບໃຫ້ສົມໃຫ້ບ້ອງຊູບກາລໍາບາກມັນຄັບບໍ່ອໍທັງໃດນີ້ຂ້ອຍມີຈຸບກາລໍາບາກຈານນະມີ Còn bây nẹ hơi chỉ việc phép đơn đạp chiêng kỳ chiêng ảnh với thứ sài ạt bán hộp tê tức phliền và ọt miên phliền thật lẹ màu Chà ọt miên bà cọp bà ấy tiết tê ọt miên ấy hồ ni hồ nụn tạng tích ấy cổ bà nằm tỉnh có hộp bà năng Bà đâm bây chuối rùm lai ca lùm bạc đào bóng sài nơi khăn ông khăn nạn đi Lục chơi vô tà nạ chất ra nơi rốt Nơi Auckland, rốt California Lục bàn ổ bà thông bóng sợi nơi tức bạc chùm nuôn bà môi mờn Xong bóng chùn bò tà đò sọc rốt chùn bò nè Chùn bò đò lục Đến nơi ổ bà thông khu nhằm nông ổ bà sẽ kết đầy sọc sẽ kết đầy xùm rờn Chùm rết xô bóng? Thiệp xô Bóng chùm ơi nè Nhằm hù bò xương Bóng chùm Ở dụ hà mùi ជួបការលំបាកមានកូនប្រុសពីរដែរបើកូនទៅទន្លេសាបទៅជួយម្ដាយមីងហើយខ្ញុំមកនៅតែឯងនៅកូនត្រៀនមួយហ្នឹងហើយខ្ញុំឈឺផងអូនហើយហូបកាពះបានមកពីខែជាងហើយបាយក៏អត់កើតទទួលទានតំណែងក៏អត់កើតហើយចាបាទដើម្បីសម្រួលដល់ការលំបាកដល់អ៊ំនៅក្នុងឋានៈនេះ លោក Radin ម្ចាស់ហាងវលូឌីវីឌីនៅ Ocean Side រដ្ឋ California លោកបានឧបត្ថម្ភអ៊ំនៅទឹកប្រាក់ចំនួន 40,000 ជូនពរដល់សម្រាប់ជូនសាធុសូមជូនពរដល់ម្ចាស់ហាង Radin នេះសូមឲ្យបានអាយុយឺនយូរ ដើម្បីបន្តធ្វើការបានមាំមួនតទៅទៀតដល់គាត់ Đồng bọn lúc
Young ban curry in the lump no tan, the barbage porochi ho hai, song prop no more stunk rolling. Book what pitcher and the copper barge in that first rye. Statkno stan a peep dial took stunk rolling lank poor, died to Kim Nuni, Brigie porot ban prapra stung nichi play get manicum, some wrapped food of night your lying the candom money near, cheap is say, get I the can bung, the make up oh, rock tray, rich roots bow. ស្បើកដែលកញ្ញាទាំងពីរដឹកតាមទូកមកផ្ទះក្នុងខណៈនេះគឺកញ្ញាបានទៅជ្រូតនៅឯបឹងដ៏ធំធេងហើយយកមកក្រងលក់ដើម្បីបង្កើនជីវភាពរស់នៅ ប្រសិនបើយើងធ្វើដំណើរពីរវងមូលក្រឡាញ់តាមប្រជាតិលេខ 68 ឆ្ពោះទៅខេត្តបាត់